បងអើអត់អីណែអត់អីក្បាលលោកឯងឯងអត់ឃើញសើមជោងឯងល្អតោះតោះអូនវិញបាទឡើងឯងដល់មកហើយបាទដល់យើងមកហើយបាទសួស្តីពូអឺទៅខ្លួនទៅខ្លួនណាជឿហើយមើលជឿអូលើមើលបែដងមើលបែដងទាំងខ្លាមទាំងប្រមាត់ផាននៅមុខនេះផាននៅមុខនេះបាយបាយហើយនេះបាទឥឡូវមកទូទូយើងមកហើយបាទងំមកបាយមកឲ្យដល់យើងមកបាយ